ធ្វើម៉េចមិនគេឈប់បោក? ហើយគេឈប់បោកអូនឯងខ្លាចជាហ៊ីងទៅគេឈប់បោកហើយព្រោះអីតង្កែបគេចាប់បោកហើយព្រោះអីកែបបោកគេលក់ច្រើនហ៎ហ៊ីងអត់មានអ្នកគេបោកអី ថ្មីថ្មីមែនតើណូចានេះខ្ញុំចម្លើយចានេះគឺគៀងហ្មងអ្នកនរគ្នាចឹងអ្នកដែលគេបោកបានសិនកែបមែនចឹងដល់យើងថាបដូរពីកែបទៅហ៊ីងមិនគេឈប់បោក គេឈប់បោក ថ្ងៃនេះសុំម៉ែមួយអឺធ្វើម៉េចបានគេឈប់បោក? តែភ្លើគេបោកថ្ងៃហ៎ថ្ងៃចេះសួរចឹងថ្ងៃត្រូវឆ្លាតយល់អត់?ចឹងមានអីថ្ងៃឆ្លាតទៅពួកអាហ្នឹងឈប់បោកអី មែនតើ អើ ចឹងថ្ងៃខ្ញុំភ្លើមែន ភ្លើហ្នឹងឯងមានភ្លើគេដឹងខ្លួនទៀតអី ខ្ញុំភ្លើមែនថ្ងៃ អញនិយាយធំថ្ងៃភ្លើ មែនតើមែន អឺ អឺដល់ដឹងសោះចឹងមិនគេបោកបានទៀត ដឹងនៅ ដឹងហើយភ្ញាក់ខ្លួនដូច7ថ្ងៃ ឆ្លាតឡើងឆ្លាត និយាយទៅដូចដូចគេដាស់7ថ្ងៃអញ្ចឹងណាតែភ្លើគេបោកហើយ គឺងាយងាយអញត្រូវឆ្លាតត្រូវមែនអត់?បើយើងឆ្លាតអាណាហ៊ានបោកឯងងើបមកយើងត្រូវធ្វើជាស្ត្រីរឹងមាំអាណាមិនល្បីមានកន្លែងឯករាជ្យនេះគេស្កាត់ស្កាត់ទិញផ្ទះស្កាត់ស្កាត់ទិញឡានឈឺក្បាលច្រើនមែនទេកូនប៉ាវ? មែនតាម៉ែ ម៉ែកូនគេដូចគ្នានេះស្ងាត់ស្ងាត់នេះណយពេញធនាគារ ស្ងាត់ស្ងាត់ជាប់លុយចិន ស្ងាត់ស្ងាត់មានយើងខោយើង នេះអ្នកនរគ្នាមុននឹងចេញទៅថតរូបនៅប្រាសាទចាគឺអត់ភ្លេចទេជាមួយនឹងអុកប្រាក់អ្នកនរគ្នានិយាយទៅគឺត្រូវថ្ងៃត្រូវអីហ្នឹងគឺតែងតែលាបជានិច្ចហ្មងអ្នកនរគ្នាដូចខ្ញុំនិយាយតណែតណែអញ្ចឹងជាមួយអុកប្រាក់មួយគឺខ្ញុំចូលចិត្តប្រើខ្លាំងមែនតើអត់អត់បានហ្មងអ្នកនរគ្នានិយាយទៅគឺរបៀបថារបស់កម្រហ្មងអ្នកនរគ្នាខ្ញុំស្រឡាញ់ខ្លាំងហ្មងផងថាចាក់ពេលដែលយើងអត់អឺអឺយើងបានលាបអានេះចេញទៅអញ្ចឹងពេលដែលយើងបានលាបដិតដល់ហើយអញ្ចឹងពេលដែលត្រូវថ្ងៃត្រូវអីម្ដងម្ដងអញ្ចឹងណាគឺពេលដែលយើងទៅផ្ទះវិញអ្នកនរគ្នាស្បែកយើងអត់ស្លោកអត់ខ្មៅទេរបៀបថាវាជំនួយហ្មងវាការពារកម្ដៅថ្ងៃបានល្អអ្វីដែលសំខាន់វាពេលដែលលាបហើយវាអត់ស្លោកស្បែកវាអត់ឡើងអាចក្រួយអ្នកដែលគាត់មានសម្បាចាស់ខែអីក៏អាចប្រើបានដែរហើយពេលចូលកាមេរ៉ាឃើញស្បែកយើងឡើងរបៀបវាម៉ត់ម៉ត់គីឡូគីឡូហ្មងអ្នកនរគ្នាបើនិយាយមួយសាច់លេវិញដូចសាច់លេតកកចឹងលាបទៅត្រជាក់អត់មានស្អិតអត់មានប្រតិបតាបលាអាយទេចា។